Hello dear everybody, welcome back to Learn English with Srey. In this video, we are going to finish our English Khmer translation with Srey and the last part. Okay, let's get started. មកកាន់ចរន្តពោសាជាថ្មីស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសជាមួយនឹងស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅបកប្រែអត្ថបទអង់គ្លេសខ្មែរហើយជាមួយនឹងស្រីហើយភាគបញ្ចប់ហ្នឹងគឺបញ្ចប់នឹងអត្ថបទកសែតរបស់យើងនេះចឹង sorry ចឹង tackling kingdoms road safety challenges ប្រែថាការប្រឈម challenges ចឹងអត្ថបទកសែតរបស់យើងគឺថ្ងៃនេះត្រូវបញ្ចប់នៅ paragraph ទី 6 អូខេតោះកុំឲ្យខាត់ពេលយូរយើងទៅមើលពាក្យនៅក្នុង paragraph ទី 6 ទាំងអស់គ្នាចឹង learn vocabulary រៀនពាក្យ number 1 យើងមើល relatives ប្រែថាសាច់ញាតិ number 2 nearby អាកន្លែងនេះអាន nearby អត់មែនអាន nearby ទេប្រែថានៅជិតឬក៏នៅក្បែរ number 3 refuse admission យើងប្រែថាបដិសេធមិនទទួល number 4 transport to យើងប្រែថាដឹកទៅកាន់ឬក៏នាំទៅកាន់អូខេយើងអាចប្រែថានាំឬក៏ដឹក number 5 referral hospital យើងប្រែថាមន្ទីរពេទ្យបង្អែក number 6 temporarily នឹងប្រែថាបណ្ដោះអាសន្ន number 7 regained consciousness នេះយើងប្រែថាដឹងខ្លួនម្ដងទៀតឬក៏ដឹងស្មារតីម្ដងទៀតវាផ្ទុយជាមួយនឹង losing consciousness អូខេ number 8 decline យើងប្រែថាបដិសេធ number 9 treatment នឹងការព្យាបាល number 10 severity of នឹងប្រែថាធ្ងន់ធ្ងរឬក៏ភាពធ្ងន់ធ្ងរនៃ number 11 post a potential threat នឹងខ្ញុំប្រែថាបង្កឲ្យមានការគំរាមកំហែងខ្លាំង number 12 medics ប្រែថាក្រុមគ្រូពេទ្យ number 13 យើងប្រែថាយើងអានថា transferring នឹងប្រែថាការផ្ទេរឬក៏ការបដូរយើងវាស្មើនឹងពាក្យ changing បាទកន្លែងនេះយើងបើយើងផ្ទេរលុយផ្ទេរអីគេប្រើ transfer ហ្នឹងឯង transfer the money to somebody or to someone អូខេតើយើងអានភាសាថ្មីម្ដងទៀត number 1 relatives number 2 nearby number 3 refuse admission number 4 transport to number 5 referral hospital number 6 temporarily number 7 regain consciousness number 8 decline number 9 treatment number 10 severity of number 11 post a potential threat number 12 the medics number 13 transferring អូខេតោះអញ្ចឹងយើងមើលអត្ថបទកសែតចុងក្រោយឬក៏កថាខណ្ឌចុងក្រោយទី 6 របស់ចំណងជើងកសែតរបស់យើងអញ្ចឹងដើម្បីបកប្រែយើងអានសិនណាអញ្ចឹងយើងអានមកយើងអានអស់គ្នាសុភ័ក្រ says that he was first taken by his relatives to a hospital in nearby Suong ត្បូងឃ្មុំ provincial town but was refused admission then he was transported to Kampong Cham Provincial Referral Hospital, where temporarily he regained consciousness. However, the hospital declined to provide treatment, explaining that the severity of his injuries posed a potential threat to his life. The medics recommended transferring him to Calumet Hospital in Phnom Penh. អូខេអានេះយើងអានម្ដងហើយអញ្ចឹងយើងអានម្ដងទៀតមកឲ្យរៀងសុំមុនបន្តិចអញ្ចឹងតាមម្ដងទៀតសុភ័ក្រ says that he was first taken by his relative to a hospital in nearby Suong ត្បូងឃ្មុំ provincial town but was refused admission then he was transported to Kampong Cham Provincial Referral Hospital where temporarily he regained consciousness. However, the hospital declined to provide treatment, explaining that the severity of his injuries posed a potential threat to his life. The medics recommended transferring him to Calumet Hospital in Phnom Penh. អូខេថាសុភ័ក្រចែករំលែកថាគាត់ដំបូងឡើយត្រូវបានដឹកដោយក្រុមគ្រួសាររបស់គាត់ឬក៏ក្រុមសាច់ញាតិរបស់គាត់ទៅកាន់មន្ទីរពេទ្យមួយ
នៅក្បែរក្រុងសួងអញ្ចឹងសួងកន្លែងនេះនៅកំពង់ចាមគេហៅក្រុងសួងអញ្ចឹងនៅកំពង់ចាមមានក្រុង2ណាក្រុងសួងមួយនៅក្រុងមួយទៀតឈ្មោះអីទេភ្លេចបាត់ហើយអូខេអញ្ចឹងទីរួមខេត្តកំពង់ចាមអាកន្លែង provincial town ហ្នឹងយើងប្រើថាទីរួមខេត្តកំពង់ចាមប៉ុន្តែត្រូវបានបដិសេធមិនទទួលហ្នឹងគឺគ្រូពេទ្យនៅកន្លែងហ្នឹងក៏អត់ទទួលដែរ then តបមកឬក៏ពេលនោះគាត់ត្រូវបានដឹកទៅកាន់នេះ transported to ហ្នឹងដឹកទៅកាន់ឬក៏នាំទៅកាន់មន្ទីរពេទ្យបង្អែកក្រុងកំពង់ចាមមន្ទីរពេទ្យបង្អែកក្រុងកំពង់ចាមអាកន្លែងវាកន្លែងនេះយើងមិនប្រែថានៅឯណាទេឬឯណាទេយើងប្រែថាដែលណាដែលវានេះយើងប្រែថាដែលជាកន្លែងដែលគាត់ដឹងខ្លួនជាបណ្ដោះអាសន្នដឹងស្មារតីឬក៏ដឹងខ្លួនជាបណ្ដោះអាសន្នអូខេ however ទោះជាយ៉ាងណាក៏ដោយឬក៏ប៉ុន្តែអឺមណ្ឌលសុខភាពនៅ hospital ហ្នឹងឬប្រែថាមណ្ឌលឬក៏មន្ទីរពេទ្យមណ្ឌលសុខភាពនៅទីនោះបដិសេធមិនផ្ដល់ការព្យាបាលឬក៏មន្ទីរពេទ្យនោះបដិសេធមិនអាកន្លែង decline to provide treatment ហ្នឹងបដិសេធមិនផ្ដល់ការព្យាបាលទេដោយពន្យល់ថា that អាកន្លែងនេះយើងប្រែថាដោយពន្យល់ថាស្ថានភាពធ្ងន់ធ្ងរនៃជំងឺរបស់គាត់ដែលបង្កឲ្យមានការគំរាមកំហែងជាខ្លាំងចឹង potential យើងប្រែថាជាខ្លាំងឬក៏ជាសក្តានុពលប៉ុន្តែយើងប្រែយកន័យគឺជាខ្លាំងចំពោះជីវិតរបស់គាត់អូខេ the medics ហ្នឹងក្រុមគ្រូពេទ្យបានផ្ដល់អនុសាសន៍ថាមានតែការបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យកាល់ម៉ែតនៅទីក្រុងភ្នំពេញទេទើបអាចព្យាបាលបាននៅកន្លែងហ្នឹងគេព្យាបាលហ្នឹងអត់និយាយណាណីទេណាយើងគាត់តែបកប្រែយកពាក្យមកកុំបាច់វិភាគស៊ីជម្រៅទេតម្ដងទៀតយើងប្រែម្ដងទៀតឲ្យស្ដាប់ន័យបានសុភ័ក្រចែករំលែកថាគាត់ដំបូងឡើយត្រូវបានដឹកដោយក្រុមគ្រួឬក៏សាច់ញាតិរបស់គាត់ទៅកាន់មន្ទីរពេទ្យមួយនៅក្បែរក្រុងសួងទីរួមខេត្តត្បូងឃ្មុំប៉ុន្តែត្រូវបានបដិសេធមិនទទួលហ្នឹងគឺមិនទទួលព្យាបាលនៅកន្លែងហ្នឹងឯងពេលនោះគាត់ត្រូវបានដឹកទៅឬក៏នាំទៅកាន់មន្ទីរពេទ្យបង្អែកក្រុងកំពង់ចាមជាកន្លែងដែលគាត់ដឹងខ្លួនជាបណ្ដោះអាសន្នអូខេទោះជាយ៉ាងណាក៏ដោយមន្ទីរពេទ្យនោះបដិសេធមិនផ្ដល់ការព្យាបាលទេដោយពន្យល់ថាស្ថានភាពធ្ងន់ធ្ងរនៃរបួសរបស់គាត់នឹងដែលអាចឬក៏ដែលបង្កឬក៏ដែលគំរាមកំហែងជាខ្លាំងដល់អាយុជីវិតរបស់គាត់ក្រុមគ្រូពេទ្យបានផ្ដល់ជាអនុសាសន៍ថាមានតែការផ្ទេរឬក៏បញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យកាល់ម៉ែតនៅក្នុងទីក្រុងភ្នំពេញទេទៅព្យាបាលបានអូខេចឹងប៉ុណ្ណឹងអត្ថបទរបស់យើងត្រូវបញ្ចប់នៅត្រឹមវីដេអូនេះហើយចឹងសង្ឃឹមថាមិត្តអ្នកសិក្សាដែលបានមើលវីដេអូទី1នៃការបកប្រែអក្សរសាស្ត្រយកពាក្យល្អៗទាក់ទងជាមួយនឹងច្បាប់ចរាចរណ៍ហើយនឹងពាក្យនៅក្នុងមន្ទីរពេទ្យក្នុងគ្រោះថ្នាក់អីហ្នឹងយើងបានក្រែលគួរសមចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាតាមទាន់ហើយនឹងទទួលបាននូវចំណេះដឹងនៃភាសាអង់គ្លេសថ្មីពី channel រៀនអង់គ្លេសជាមួយនឹងស្រីនេះចឹង thank you everyone for watching my video I hope you like it if you like please subscribe to my channel and ring the bell to get the future video from my posts thank you goodbye see you next time